បងប្អូនសម្រាប់រដូវកាលអុំទូកយើងគឺចិត្តបានមកដល់ហើយសម្រាប់ខែក្រោយហ្នឹងហ្មងហើយដើមខែទៀតហើយសម្រាប់បងបងកំពុងតែមានតម្រូវការឬក៏កំពុងតែរកឡានប្រភេទពពួក pick up យើងជិះទៅដើរលេងខែឬក៏របៀបយើងជិះបែប off road អីណានេះបងខ្ញុំណែនាំ Raptor មួយគ្រឿងនេះជូនបងបានសម្រាប់ Raptor មួយគ្រឿងនេះគឺ021ហ៎បងហើយសម្រាប់ឡានគេគឺសេនមកជុំស្អាតមែនតានបងហើយសម្រាប់រដូវកាលចិត្តអុំទូកហ្នឹងក៏យើងមាន promotion ជូនបងបងដែរបើបងបងមកក្នុងពេលហ្នឹងណាយើងមាន free ជាមួយនឹងដូរប្រេងម៉ាស៊ីនដូរប្រេងប្រអប់លេខហើយថែមសាំងមកពេញជូនបងបងទៀតអញ្ចឹងខ្ញុំនាំបងបងមកមើលផ្នែកខាងក្នុងជាមួយខ្ញុំមកបងប្អូនផ្នែកខាងក្នុងគេស្អាតណាស់ premium ហ្មងប្រភេទ Raptor មួយគ្រឿងនេះគឺស្អាតទាំងក្នុងទាំងក្រៅបងនេះបងជាមួយនឹងផ្នែកអឺទ្វារចំហៀងគឺពណ៌ខ្មៅជាមួយនឹងពុកឡានគេលេងខ្មៅជាមួយនឹងក្រហមហើយកម្រាស់ជើងក៏គេលេងខ្មៅក្រហមដែរបងខ្មៅក្រហមគឺស្អាតមែនតើគឺកលិបហ្មងពណ៌ចេញមកគឺកលិបខ្លាំងហ្មងហើយនេះយើងមាន free ជាមួយនឹងកម្រាស់តាប្លូនេះទៀតណាបងស្អាតនិយាយទៅតនីឡានស្អាតជុំមកបងហ្មងទិញពីនេះទៅអត់មានឲ្យបងបងខកចិត្តទេហើយមកមើលផ្នែកខាងក្រោយផ្នែកខាងក្រោយក៏ស្អាតដូចគ្នាដែរបងអត់មានអីនិយាយទេដោយសារឡាននេះគឺវាស្អាតហ្មងគឺខាងប្អូនរៀបចំជូនបងមកស្អាតមុនបងយកចេញទៅហើយយើងមកមើលខាងក្រោយវិញសម្រាប់ឡាននេះគឺបំពាក់ទៅដោយក្លុបហើយហើយបងក្លុបមានស្រាប់ហើយឡានហ្នឹងស្អាតហ្មងស្កុតគឺមកជុំឡានហ្មងបងបងអញ្ចឹងណាខ្ញុំមកនាំបងបងមើលជាមួយនឹងគីឡូម៉ៃឡានព្រោះភាគច្រើនបងបងដែលទិញឡានយកទៅភាគច្រើនសួរគីឡូម៉ៃឡានហ្នឹងគីឡូម៉ៃប៉ុន្មានអញ្ចឹងនេះមកមើលផ្នែកខាងចកោតគីឡូម៉ៃជាមួយខ្ញុំនេះបងបងអាចទៅមើលគីឡូម៉ៃគេបានណាគីឡូម៉ៃគេតើត្រឹម40000គីឡូជាងទេបងហើយឡាននេះ021ណាស្អាតបងបងមើលទៅតាប់ឡូខាងលើទាំងផ្នែកចកោទាំងផ្នែកអីគឺនៅថ្មីនៅស្អាតទ្វារចំហៀងផ្នែកខាងនេះក៏ស្អាតដូចគ្នាដែរនិយាយទៅស្អាតមកភ្លឹងជុំបងបងហ្មងអញ្ចឹងសម្រាប់ចិត្តរដូវកាលអុំទូកហ្នឹងណាបងបងចាប់អារម្មណ៍កុំភ្លេចតំណតំណងមកខាង page Lisen Auto Grand 9បានមាន promotion ជុំបងបងច្រើនមែនតើ។